បាទជំរាបសួរបងអញ្ចឹងឃើញថាយើងមកដល់ជើងភ្នំត្បែងហ្នឹងណាបាទបាទអញ្ចឹងឥឡូវយើងមកជួបបងប្រុសហើយឥឡូវបងចង់ឲ្យបងជួយណែនាំឈ្មោះណែនាំខ្លួនទៅដល់ទស្សនិកជនទីបានទេបងបាទជំរាបសួរបងប្អូនតោះព្រះបាទខ្ញុំបាទគឺឈ្មោះមឿងលំផុនតួនាទីគឺប្រធានកាយឡ័យអភិរិយតំបន់បតិកភណ្ឌធម្មជាតិភ្នំត្បែងនៃទីបាក់ថាងខេត្តបរិហាបាទតួនាទីរបស់ខ្ញុំសប្តាហ៍ថ្ងៃនេះគឺកិច្ចការពារធនធានធម្មជាតិនៅក្នុងតំបន់បតិកភណ្ឌធម្មជាតិភ្នំត្បែងយើងនេះយើងដឹងហើយថាតំបន់បតិកភណ្ឌធម្មជាតិភ្នំត្បែងនេះរាជរដ្ឋាភិបាលបានដាក់អនុក្រឹត្យទៅជាភ្នំត្បែងលេខ189អនុក្រឹត្យបាទដែលមានផ្ទៃដីទំហំប្រមាណជា20000ហិកតាជាងនោះ20000ហិកតាបាទហ្នឹងហើយតួនាទីរបស់ខ្ញុំគឺល្បាតបាទបាទក្រាបបត់លើនៅជំវិញនេះយើងឃើញថាភ្នំត្បែងនេះជាប់ភូមិសាស្ត្រ5ស្រុកអូ5ស្រុកបាទមានមួយគឺក្រុងព្រះវិហារក្រុងព្រះវិហារបាទ2គឺស្រុកត្បែងមានជ័យស្រុកត្បែងមានជ័យទី3គឺស្រុកកូលែនស្រុកកូលែនទី4ស្រុកសង្គមថ្មីទី5នឹងស្រុករវៀងអូស្រុករវៀងដែលមានប្រជាពលរដ្ឋយើងរស់នៅជំវិញភូមិសាស្ត្រតំបន់ភ្នំត្បែងយើងនេះបាទសូមអរគុណហើយចំពោះការល្បាតរបស់បងវិញតើបងមានគោលការណ៍ថាអូមួយខែបងត្រូវចុះល្បាតប៉ុន្មានដងឬក៏យ៉ាងម៉េចដែរបងភូមិត្បែងយើងនេះយើងមានមន្ត្រីទួត10នាក់បាទល្បាតគឺយើងបែងចែកជា2ក្រុមមាន5នាក់បាទល្បាតគឺទី1យើងល្បាតជាប្រចាំទី2គឺយើងបានផ្ដល់ព័ត៌មានទៅតាមសហគមន៍កន្លែងណាមានបាត់ល្មើសឲ្យតាកតងជាមួយខ្ញុំនឹងចុះទៅព្រៀមព្រៀមបាទព្រៀមបាទម្ដងណាមួយទៀតបងសម្រាប់បាត់ល្មើសនៅជុំវិញតំបន់នេះតើភាគច្រើនមានបាត់ល្មើសគេខ្លះបងបាត់ល្មើសនៅជុំវិញភ្នំត្បែងយើងនេះគឺយើងឃើញថាមិនទៅមានកាត់ឈើឯណារៀនដីឯណានេះតាំងពីបង្កើតនេះមកបាទគឺព្រៃឈើយើងនៅល្អហើយប្រជាជនក៏ទៅដកហូតឈើបន្តិចបន្តួចសម្រាប់សាងសង់ផ្ទមដូចជាលំនៅឋានប៉ុណ្ណឹងបាទបាទនៅល្អមែនតើព្រៃតំបន់ភ្នំត្បែងយើងនិយាយថាបាត់មួយផ្សេងផ្សេងគឺមានការថយចុះបាទថយចុះល្អមែនតើបាទអញ្ចឹងតោះយើងគាត់ថាទៅយើងឡើងទៅបងអស់គ្នាបាទអញ្ចឹងបងឥឡូវយើងឡើងទាំងអស់គ្នាមកបាទយើងអាចឡើងទៅលើយើងមានទឹកធ្លាក់មានអាមានទឹកធ្លាក់មានអាស្រមគេថាទឹកធ្លាក់អាត្មានិងមានវត្តដំបូកខ្មៅវត្តថ្មបៃដុំនឹងមានច្រើនកន្លែងនេះនឹងមានព្រៃឈើធំល្អយើងសម្រាប់ទៅនឹងមានកន្លែងដើរលេងច្រើនបាទខ្ញុំចង់ឡើងទៅឥឡូវហ្មងនេះអាចឡើងទៅបងប្អូនបានបាទឥឡូវមកខាងពេលទៅហ្មងណាអរគុណបាទខ្ញុំភិរុនបាទ Joseph បាទឥឡូវយើងទាំងពីរនាក់កំពុងតែស្ថិតនៅជើងភូមិត្បែងបាទទីទៀតយើងទាំងពីរនាក់នឹងឡើងទៅខាងលើទាំងអស់គ្នាណា Joseph បាទអញ្ចឹងខ្ញុំនឹងនាំទស្សនិកជនទាំងអស់គ្នាឡើងភូមិត្បែងជាមួយទាំងអស់គ្នាតែមុននឹងឡើងយើងត្រូវដឹងថាតើកម្មកណ្ដាលនឹងមានប្រវ័យប្រមាណបាទកពស់ភ្នំម៉ានបាទដូចជានៅលើនេះមានអីខ្លះបាទនៅលើនេះខ្លះអញ្ចឹងខ្ញុំសូមប្រាប់ណាបាទកណ្ដាលនេះគឺមានទាំងអស់ចំនួន10,800កាំហើយកពស់ Joseph 400ម៉ែត្របាទ400ម៉ែត្រហើយនៅលើនឹងមានវត្តមានរមណីយដ្ឋានប្រវត្តិសាស្ត្រទឹកជ្រោះព្រៃឈើយើទៅច្រើនមែនតើហើយមានសត្វព្រៃលើទៀតបាទអញ្ចឹងនោះបាទគាត់ស្ដាប់ហ្នឹងក៏ដឹងថាអូយចង់ទៅហ្មងណាបាទអញ្ចឹងមកខាងពេលតោះទៅទាំងអស់គ្នាតែម្ដងបាទThank you.
សំផនទៅលើអស់គ្នាបងតាឡើងតាមកឡើងទៅ253កាំទៀតមានរាប់យានអីទៀតហើយពីហ្នឹងទៅដល់នោះប្រហែលប៉ុន្មានគីឡូទៀតបងលើកកាំទៅដល់នោះប្រហែលជា2គីឡូហើយបងគីឡូទេប្រហែលជា100ម៉ែត្រអូម៉ែត្រពីទីទៅកណ្ដាលនោះបាទពីហ្នឹងទៅកណ្ដាល600ម៉ែត្រទៀតហើយ200កាំជាងទៀតហើយ253កាំទៀតបាទអាហ្នឹងឡើង253កាំដល់វត្តហ្មងហ៎បាទដល់វត្តដីស្មោះតើអីទាំងបងតោះយើងបន្តដំណើរមុខទៀតនេះជំរាបលាជំរាបលាក្រែងក្រែងជំរាបលាក្រែងក្រែងព្រោះអរុបធម្មតាជំរាបលាហើយជាសិនហើយហើយជាហើយជាសិនហើយជាសិនហើយក្រែងក្រែង
អូមើលឡើងដាច់ដាច់កតុយភ្នែកនេះមើលឡើងថ្មបីដុំយើងនេះវត្តថ្មបីដុំអាកន្លែងនេះហុងទេអញ្ចឹងហ៎វែងវាថៃជា500ម៉ែត្រអូ500ម៉ែត្រឯងប្រវែងវាប្រវែងទីដំណាក់នេះខាងនេះបាទអូវូមើលមកបាទអូអូបាទនេះមានដឹកផ្អបានបានមានស្គប់មើលបាំងព្រៃអូដល់ប្រកាន់កាត់អីគឺបងកន្លែងនេះគឺអត់ស្ដាយហ្មងបាទអូដល់ប្រកាន់គឺថាដើម្បីឲ្យមកឃើញផ្ទាល់ភ្នែកទិដ្ឋភាពនៅកន្លែងនេះខ្ញុំសប្បាយមានជ័យបាទស្អាតមែនតើយើងទៅដល់ហ្នឹងកាត់តាមព្រៃនឹងទៅចូលទៅធ្លាក់យើងហ៎អូអញ្ចឹងហ៎គាត់ដបខ្មៅអូបាទពីហ្នឹងទៅទឹកធ្លាក់ម៉ាងគីឡូហ្មងហើយជាបើយើងបាត់ទីទៅតាមគេផ្លូវខាងទីដែរបាទ8គីឡូអូ8គីឡូបាទអីទេបាទប្រហែលតែយើងមកពីលើខាងវត្តនោះដែរមើលធំទៀតបាទល្អធំធំស្អាតបាទតាអូដល់មិនដឹងខ្ញុំបាទអូជិះមកម៉ៃមកជួងសិតទៅថ្មសិនណាបាទតាមខ្ញុំទៅថ្មបាក់ទៅអូវអូដល់មិនដឹងខ្ញុំនឹងទៅក្រៅមកពីរកគំនិតហ្នឹងហ្នឹងថាពេលព្រឹកព្រលឹមអីស្អាតមកដូចជាខ្ញុំស្គងដូចថាបងនៅក្រោមអាប់អាប់បាទបងនៅដូចដូចបាទមើលជំនាញនេះលោកតាគណាអរគុណលោកតាតាមនៅកន្លែងនេះគឺជាកន្លែងមួយដែលគេសម្រាប់តំណាងវត្តមកពីដុំបាទកន្លែងថ្មយើងនេះគឺតំណាងវត្តមកពីដុំហើយគឺជាកន្លែងមួយដែលស័ក្តិសិទ្ធិបាទអូមកគឺមកពីកន្លែងគេគោរពនៅកន្លែងហ្នឹងណាថ្មហ្នឹងបងថ្មហ្នឹងលក្ខណៈវានឹងធម្មជាតិហ្មងឬក៏ការរៀបចំជាកន្លែងធម្មជាតិតាំងពីដើមហ្មងពីដើមហ្មងហ្នឹងមែនយើងលើកស្រែស្រងឲ្យដាក់ហ្នឹងណាមានស្រែស្រងទេបងបាទតែលើយីទៅមើលមុខទេបងតែដាក់ទៅមើលទេតាWe'll be right back.
ិត្តនេះអាភពកើតមកក៏តែទុំសោកណ្ហៃគួរសះស្ដីស្មោះត្រង់ស្នេហ៍មិនបរិសុទ្ធកម្មអើយក៏ធន់វិញលែទើប្រែសង្ខារលត់ជុំស្នេហ៍ស្នេហ៍មិនបរិសុទ្ធដែលដូចជាជនរងធន់ក្នុងព្រះមើលទៅអើគូគេស្នេហ៍គេសន្តែស្នេហ៍ស្នេហ៍សំសានអូនអើយបងស្នេហ៍ស្នេហ៍ស្នេហ៍ព្រោះស្នេហ៍អើភពទៀវរៀវឆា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 ដារ